ក្នុងថ្ងៃដំបូងនៃការធ្វើជាគ្រូបង្រៀនក្រៅម៉ោងក្មេងស្រីម្នាក់ត្រូវបានកូនស្រីអ្នកមានប្រមាថមើលងាយគ្រាន់តែដោយសារពួកគេស្លៀកពាក់ស្ទីលដូចគ្នាបន្ទាប់ពីសើចចំអកឲ្យនាងរួចក្មេងស្រីអ្នកមាននោះថែមទាំងបានហៅមិត្តភ័ក្តិឲ្យនាំគ្នាឈប់រៀនក្នុងថ្នាក់នាងទៀតផងចៃដន្យបរិសជាឪពុកបានដើរចូលមកក៏ឃើញស្បែកជើងចាស់ៗមួយគូនៅមាត់ទ្វារគេក៏យកសមមកចាក់លើស្បែកជើងនោះទាំងទឹកមុខខ្ពើមរអើមរួចសួរមេផ្ទះថែជាស្បែកជើងរបស់អ្នកណានៅពេលដឹងថាជាស្បែកជើងរបស់គ្រូបង្គោលគេក៏បញ្ជាឲ្យមេផ្ទះយកវាទៅក្រវែងចោលភ្លាមៗខណៈនោះក្មេងស្រីរងគ្រោះបានដើរចេញពីបន្ទប់នាងក៏រើយកស្បែកជើងរបស់នាងយ៉ាងប្រុងប្រយ័ត្នរួចដើរចេញទៅបរិសម្នាក់នោះកាន់តែខឹងខ្លាំងជាងមុនគេមិនត្រឹមតែបញ្ចេញកំហឹងដាក់នាងទេថែមទាំងទោសស្បែកជើងផ្ទាត់ដែលនាងទើបតែពាក់ចេញទៅឆ្ងាយរួចបញ្ជាឲ្យយករបស់របរទាំងឡាយណាដែលនាងបានប៉ះពាល់ទៅបោះចោលឲ្យអស់សូម្បីតែបន្ទប់ទឹកក៏ត្រូវលាងសម្អាតឡើងវិញភរិយារបស់គេព្យាយាមឃាត់ប៉ុន្តែគេមិនស្ដាប់ហើយដើរចេញទៅបាត់នាងភរិយាក៏ប្រញាប់រត់តាមក្មេងស្រីនោះរួចសុំទោសនាងក្នុងនាមគ្រួសារថែមទាំងប្រាប់នាងថានាងអាចមករកខ្លួនបានគ្រប់ពេលប្រសិនបើត្រូវការជំនួយឃើញភាពសប្បុរសរបស់លោកស្រីបែបនេះកំហឹងក្នុងចិត្តក្មេងស្រីនោះក៏បានរលាយអស់ពាក់កណ្ដាលមូលហេតុដែលនាងត្រូវទ្រាំធ្វើការងារនេះគឺដោយសារតែឆ្កែដ៏ស្មោះត្រង់តែមួយរបស់នាងកំពុងឈឺហើយនាងត្រូវការលុយជាបន្ទាន់ដើម្បីយកទៅវះកាត់ប៉ុន្តែនាងមិនដឹងឡើយថាការងារមួយនេះនឹងក្លាយជាដើមហេតុនៃទុក្ខលំបាករបស់នាងថ្ងៃបន្ទាប់នៅពេលនាងមកបង្រៀននាងបានឃើញនំខូឃីលើតុដែលមើលទៅគួរឲ្យឆ្ងាញ់នាងក៏សាកញ៉ាំមួយរួចលួចដាក់ពី3ក្នុងកាបូបពេលគឺមានញ៉ាំមើលទស្សនវិជ្ជានេះត្រូវបានមើលឃើញដោយក្មេងស្រីអ្នកមានពីខាងក្រៅបង្អួនគ្រាន់តែចូលដល់ក្នុងបន្ទប់ភ្លាមនាងចាប់ផ្ដើមឌឺដងនិងបង្គាប់ឲ្យបញ្ឈប់ការរៀនថ្ងៃនេះក្មេងស្រីនោះមិនត្រឹមតែបន្តបង្រៀនទេថែមទាំងបានពិនិត្យកិច្ចការផ្ទះហើយឃើញថាវាមានសភាពទន្ទេស្អាតនាងបានសួរដេញដោយពីរូបភាពជាស៊ឺពូកែរបស់កូនស្រីម្ចាស់ផ្ទះក្នុងបំណងចង់លើកទឹកចិត្តប៉ុន្តែវាបែរជាធ្វើឲ្យក្មេងស្រីអ្នកមាននោះផ្ទុះកំហឹងរួចរឹងនាងចេញពីបន្ទប់យ៉ាងខ្លាំងដើម្បីសងសឹកក្មេងស្រីអ្នកមាននោះបានយកបន្តោងសោម៉ាក Limited Edition របស់ខ្លួនទៅលួចញាត់ក្នុងកាបូបគ្រូបង្រៀនពេលនាងមិនចាប់អារម្មណ៍គ្រាន់តែគ្រូបង្រៀនដើរចុះមកក្រោមភ្លាមនាងក៏ដេញតាមរួចចោទប្រកាន់នាងជាចោរនាងបានឆក់យកកាបូបមកចាក់របស់របរចោលពេញដីនៅពេលឃើញបន្តោងសោជ្រុះមកនាងក៏រើវាឡើងដោយក្តីពេញចិត្តរួចលើកបង្ហាញនៅចំពោះក្មេងស្រីនោះក្មេងស្រីរងគ្រោះគ្មានផ្លូវការពារខ្លួនប៉ុន្តែអ្នកជាម្ដាយដឹងច្បាស់ពីចាក់ឫកកូនស្រីខ្លួនឯងថាជាការលេងសើចធឿបាបគេទើបគាត់លុតជន្តង់ជួយរត់របស់របរដាក់កាបូបឲ្យនាងវិញទាំងពាក្យសុំទោសមិនដាច់ពីមាត់រំពេលនោះបុរសជាឪពុកដែលរំខានដោយសម្លេងស៊ូដាមកដល់សម្រាប់គេភាពក្រីក្រគឺជាបាបកម្មតាំងពីកំណើតប៉ុន្តែដោយសារមានភរិយានៅទីនោះគេគ្រាន់តែដេញក្មេងស្រីនោះឲ្យចេញពីផ្ទះឲ្យឆាប់បំផុតប៉ុន្តែគ្រាន់តែនាងដើរដល់ជាន់ក្រោមនាងត្រូវបានសន្តិសុខខាត់ធូនបន្ទាប់មកបុរសនោះនិងកូនស្រីបានដើរមកពីក្រោយរួចគំរាមឲ្យនាងសុំទោសកូនស្រីគេថែមទាំងបញ្ជាឲ្យសន្តិសុខទេទៅរកមេប៉ូលីសភ្លាមៗទៀតផងឮបែបនេះក្មេងស្រីនោះស្លន់ត្រខ្លាំងណាស់ព្រោះនាងខ្លាចត្រូវគេលាតត្រង់ដាលអត្តសញ្ញាណខ្លាំងខ្លាយជាគ្រូបង្រៀនទើបនាងសុខចិត្តចោះចាន់ប៉ុន្តែក្មេងស្រីអ្នកមានមិនព្រមឈប់ទេនាងបាននាំក្មេងស្រីនោះទៅអាងហែលផ្ទុយដើម្បីធ្វើបាបមើលងាយនៅមុខមិត្តភក្តិបន្ទាប់ពីបញ្ចេញកំហឹងអស់ចិត្តនាងក៏រុញក្មេងស្រីនោះចូលទៅក្នុងទឹកអ្នកដទៃទៀតបានប្រើរបស់របរផ្សេងទៀតធ្វើបាបនាងបន្តនិងរារាំងមិនឲ្យនាងឡើងពីទឹករហូតដល់ពួកគេសប្បាយចិត្តអស់ចិត្តទើបនាំគ្នាក្រវែងលួយ2-3សន្លឹកឲ្យដើម្បីបន្តជន់ឈ្លីកិត្តិយសរបស់នាងនៅខណៈនោះក្មេងៗក្មេងស្រីរងគ្រោះប្រែជាមានការប្រាជ្ញាយ៉ាងខ្លាំងព្រោះមុនពេលនាងមកបង្រៀននាងបានជួបឪពុករបស់ក្មេងស្រីអ្នកមាននោះកំពុងណាត់ជួបជាមួយស្រីកំណាញ់ដោយចៃដន្យដោយសារការចង់ដឹងចង់ឮនាងក៏ដកទូរស័ព្ទមកថតសកម្មភាពគ្រប់យ៉ាងទុកអស់